ប្រហែលថ្ងៃនេះដូចរៀងធ្លាក់ខ្យល់តិចតិចហើយបងប្អូនប្រហែលជាចិត្តដល់ខែល្ងាមែនទេហើយហើយខ្ញុំនេះខំពាក់អាវដៃវែងអីពីរជាន់ខ្លាចលោល្ងាតែដល់ពេលថ្ងៃបន្តិចបើកថ្ងៃក្តៅចេះដដែលបងប្អូនហើយហើយព្រឹកមិញហ្នឹងខំប្រឹងរូតរះពីព្រឹកបានទៅផ្សារនឹកឃើញថាចង់ឆាលោកលាក់សាច់គោបន្តិចព្រឹកនឹងទៅដល់មានណាទៅដល់ឃើញម្ជូរត្រាំត្រង់ចូលម្ជូរត្រាំមុនម្ជូរត្រាំនេះល្អទៀតបងប្អូនអើយគាត់ប្រកែត្រាំមែនទែនគួរម្ជូរនឹងទូចទូចល្មមទេប៉ុន្តែរសជាតិវិញគឺថាឆ្ងាញ់មែនទែនខ្ញុំកំពុងតែផ្ដាសាយសាបមាត់ផងដល់ពេលអញ្ចឹងបានម្ជូរត្រាំទៀតនិយាយថាពីត្រូវចិត្តមែនទែនជ្រលក់ជាមួយនឹងអំបិលម្ទេសឆ្ងាញ់ណាស់បងប្អូនហើយស្ពងអាសាបមាត់ផងហើយបន្ទាប់ពីទិញពើត្រាំហើយអីហើយក៏មកមើលបន្លែបានសាឡាត់នឹងមួយដុំសាឡាត់នេះរើសយកអាដុំតូចទេដុំធំពេកខ្លាចលោហូបអត់អស់ចឹងចឹងហើយរើសយកអាដុំតូចពេញប៉ោះនឹងពីរផ្លែទៅនៅឃើញចង់ឆាលុកលាក់សាច់គោម្ដងហើយខ្ទឹមបារាំងនឹងមួយមើមទឹមបារាំងនេះមូលល្អទៀតណាបងប្អូនហើយរើសពងទាយកពីរគ្រាប់ទៀតនៅឃើញចង់ចៀនពងទាជាប់ភ្នៅដាក់ពីលើនឹងឆាលុកលាក់យើងនឹងពីរគ្រាប់ជ្រលក់ជាមួយនឹងទឹកម្រេចជូរជូរហឹលហឹលចឹងណាឆ្ងាញ់ហើយក៏ឆ្លៀតទិញបាននំប៉័ងពីរទៀតទុកជ្រលក់ទឹកដោះគោថ្ងៃថ្ងៃឡើងរកអីហូបអត់បានទេហើយមកដល់ផ្ទះវិញនេះរៀបរាប់ប្រាប់អ្នកផ្ទះបន្ទាប់មកក៏អង្គុយមកស្ទុះហូបម្ជូរហូបអីហើយបានរៀបចំដាក់ដាំបាយដាំអីដោយសារតែសាបមាត់ពេកនិយាយថាពីផ្ដាសាយផ្ដាសាយឥឡូវពិបាកណាស់បងប្អូនហើយហូបថ្នាំអត់បាត់ទេហូបថ្នាំចង់កន្លះខែហើយស្ពងផងអីផងនៅតែអត់បាត់ទេផ្ដាសាយមិនដូចពីមុនទេពីមុនផ្ដាសាយយើងហូបតែក្តៅហូបអីស្ពងអីពីព្រឹកចឹងបាត់ហើយតែឥឡូវនេះគឺកាន់ខែតែម្ដងបងប្អូនហើយពិបាករកថ្នាំហូបណាស់ហើយថ្នាំហូបអស់4 5លេបហើយនៅដដែលយូរទៅឈប់ហូបហ្មងខ្លាចលោទៅជាអីផ្សេងទៀតហើយអញ្ចឹងមកដល់មុខម្ហូបវិញគម្រោងឆាលោកលាក់សាច់គោប៉ុន្តែគិតទៅគិតមកអឺសត្វនេះទិញទុកយូរណាស់ហើយបងប្អូនឡើងកកអស់ហើយលេងជាតិលេងចៅអស់ហើយអញ្ចឹងទុកអាឆាលោកលាក់សាច់គោនឹងមួយឡែកសិនកើតជាស្ងោងំងៅជាមួយនឹងសត្វវិញហើយសត្វនៅក្នុងទូទឹកកកហ្នឹងវាយូរថ្ងៃពេកចេះតែភ្លេចមួយថ្ងៃហើយមួយថ្ងៃទៀតឡើងកកឡើងណានៃហើយហ្នឹងបាននឹកឃើញអូយភ្លេចបាត់ហើយអញ្ចឹងហើយនឹកឃើញហើយធ្វើហើយបើមិនអញ្ចឹងនៅនឹងឯងមួយថ្ងៃហើយមួយថ្ងៃទៀតហើយវាកកអញ្ចឹងយើងស្មានតែកាប់ទៅពិបាកហើយកាប់ពិតអត់អីទេបងប្អូនទៅជាស្រួយទៅជាស្រួលកាប់វិញណាបងប្អូនហើយវាអត់ខ្ទាតទឹកអីអាឡេអាឡាក់ទៀតហើយឥឡូវនេះនិយាយចុះនិយាយឡើងខ្ញុំកាត់ហើយហើយហើយមកថង់មិញគឺខ្ញុំធ្វើតែពាក់កដាទេទុកពាក់កដាទៀតមើលទៅដូចច្រើនពេកខ្លាចលោហូបអត់អស់ហើយបន្ទាប់មកក៏ខ្ញុំដាក់លាងទឹកលាងអីវា4 5ទឹកណាដើម្បីឲ្យវាជ្រះល្អកុំឲ្យវាឆ្អាតហើយឥឡូវនេះបន្ទាប់ពីលាងសាច់អីស្អាតហើយខ្ញុំក៏បានកាត់កលក្រីមានលក្រូចដេងមានខ្ទឹមសដំវាហើយយើងលាងទឹកវាឲ្យស្អាតទៅដាក់ដាំទឹកស្ងោរបន្ទាប់ពីដាក់ដាំទឹកស្ងោរចោលហើយខ្ញុំក៏បានមកបេះជីក្រហមមានតែម្ដើមនឹងឯងបងប្អូនហើយតែល្អនោះល្អបានមួយដើមនឹងឯងគ្រាន់អួតបងប្អូនហើយជីក្រហមនេះវិញបងប្អូនមិនថាប្រហុកឆៅឬត្រីប្រៃទេបើបានដាក់វិញគឺថាត្រូវគ្នាណាស់ឆ្ងាញ់នោះឆ្ងាញ់ហើយជីក្រហមនេះខ្ញុំយកទៅអត់ហាន់អត់អីទេយកទៅដល់ដាក់លាងទឹកឲ្យស្អាតពីបិទទឹកទៅហើយបងទាំងធំនឹងតែម្ដងអញ្ចឹងបន្ទាប់ពីបេះជីក្រហមហើយទឹកខ្ញុំពុះតែម្ដងឥឡូវនេះដល់វគ្គផ្សំគ្រឿងហើយគ្រឿងក៏អត់មានអីច្រើនដែរដាក់ជាមួយនឹងម្សៅស៊ុបខ្មែររបស់យើងដែលមានរសជាតិឈ្ងុយឆ្ងាញ់នឹងបន្តិចទៅបន្ទាប់មកប៊ីចេងបន្តិចអំបិលបន្តិចហើយក៏ចាប់ផ្ដើមដាក់សាច់ចូលតែម្ដងហើយបន្ទាប់មកក៏ខ្ញុំដាក់ជាមួយនឹងទឹកត្រីសញ្ញាព្រះអាទិត្យដែលមានរសជាតិឈ្ងុយឆ្ងាញ់របស់ខ្មែរយើងណាបងប្អូនបន្ទាប់មកគឺថាដាក់គ្រឿងដាក់អីសពអស់ហើយយើងមើលទៅសាច់ឆ្អិនអស់ហើយក៏ខ្ញុំដាក់ងំងៅក្រោយគេបងងំងៅនេះគឺច្បាច់យកគ្រាប់ចេញអស់ហើយព្រោះអីខ្លាចវាល្វិញហើយងំងៅនេះដែរគឺខ្ញុំដាក់ពីរគ្រាប់ណាបន្ទាប់ពីដាក់ងំងៅហើយគឺបងជីយើងចូលតែម្ដងដើម្បីឲ្យស្ងោររបស់យើងមានរសជាតិឈ្ងុយឆ្ងាញ់អញ្ចឹងណាបងប្អូនប៉ុន្តែថ្ងៃនេះអត់បានដាក់លខ្ទឹមទេដោយសារតែអត់បានទិញព្រោះអីបងប្អូនឃើញហើយបំណងទៅទិញបន្លែលោកលាក់តែដល់ពេលមកដល់ផ្ទះចាក់ស្ដែងទៅជាស្ងោរងំងៅវិញអើយចឹងមិនថាណាពេលខ្លះការគិតវាខុសពីការពិតបន្ទាប់ពីស្ងោរឆ្អិនហើយខ្ញុំងាកមកបុកទឹកត្រីរបស់យើងមានម្ទេសមានខ្ទឹមដំបងថាលីងម្ទេសហើយខ្ទឹមនឹងឲ្យវាឈ្ងុយបន្តិច ដល់ពេលហើយមើលទៅម៉ោងរៀងថ្ងៃដែរហើយអញ្ចឹងបុកទាំងឆៅនឹងតែម្ដងទៅរបៀបជាទឹកត្រីកោះកុងហើយទុកជីរោយពីលើទឹកត្រីនឹងតិចតិចឲ្យវាឈ្ងុយទៅឥឡូវរៀបរាប់ចុះរៀបរាប់ឡើងគឺរួចរាល់ហើយចាប់ដើមដួសដាក់ចានតែម្ដងហើយក្លិនវិញគឺថាឈ្ងុយមែនទែនបងប្អូនអើយឈ្ងុយជាមួយនឹងងាំង៉ូវជីរបស់យើងណាហើយស្លឹកក្រូចអណ្ដែងនេះគឺដាក់រៀងច្រើនដែរដល់ពេលហើយទឹកស្លយើងគឺថាឈ្ងុយហើយកាត់ឆ្អាបបានល្អមែនទែនហើយសាច់វិញក៏ផុយល្អដែរបងប្អូនហើយហើយសត្វព្រៃគឺថាជាតិណាបងប្អូនឆ្ងាញ់មែនទែនហើយអញ្ចឹងខ្ញុំក៏ដឹងថាសត្វអីដែរបងប្អូនដឹងតែសត្វព្រៃគេហៅឲ្យជួយទិញក៏ចេះតែជួយទិញទៅក្មេងៗគាត់រកបានអញ្ចឹងណាហើយអញ្ចឹងសម្រាប់វីដេអូនេះក៏មានតែប៉ុណ្ណឹងដែរអរគុណច្រើនសម្រាប់ការចូលទស្សនាកុំភ្លេចជួយ like និង share ផងបងប្អូន bye bye.